បាទសូមជម្រាបសួរនឹងជួបគ្នាម្ដងទៀតហើយមកកាន់ Channel BK Media បាទខ្ញុំបង្ហាញនៅបង្ហាញអំពីអំពីបាទរបៀបប្រើបាទវចនានុក្រមខ្មែររបស់សម្ដេចសង្ឃជួនណាតដែលមាននៅលើ Telegram ដែលបងប្អូនអាចប្រើបានដែលវចនានុក្រមនោះគេរៀបចំឡើងសម្រាប់ឲ្យបងប្អូនប្រើនោះគឺជាការបកប្រែភាសាអង់គ្លេសមកខ្មែរឬក៏ជាភាសាខ្មែរទៅភាសាខ្មែរបាទដែលគេរៀបចំឡើងដោយជាប្រភេទ bot បាទ bot នោះគឺជាលក្ខណៈបាទ system ដែលគេរៀបចំឡើង copy group ឬក៏ជា channel ដែល bot នោះគឺយើងអាចវាយជាពាក្យឬក៏ជា comment វានឹងបញ្ជូនមកជាមួយនឹងលទ្ធផលបាទអញ្ចឹងខ្ញុំសូមចូលសម្រាប់អ្នកដែលគាត់មានគណនី Telegram នោះគឺងាយស្រួលក្នុងការប្រើប្រាស់បាទបងប្អូនចូល Telegram បងប្អូនមកបន្តមកទៀតបងប្អូនចូលមកខាងលើបងប្អូននឹងឃើញកន្លែងពាក្យថា search បាទបងប្អូនវាយពាក្យដូចនេះមកដោយសារខ្ញុំបាន copy ហើយដោយសារខ្ញុំមិនចង់សរសេរនាំយូរបាទបងប្អូនវាយបាទ Chuonnath underscore បាទ dictionary underscore bot បាទអញ្ចឹងបងប្អូននឹងឃើញរូបបាទសម្ដេចព្រះសង្ឃ Chuonnath ជាមួយនឹង link គេនេះបាទ bot នេះបាទអញ្ចឹងបងប្អូនចូលមកកាន់នេះមកបងប្អូនដំបូងហ្នឹងនឹងឃើញកន្លែងនេះគេដាក់ថា start បាទអញ្ចឹងសម្រាប់អ្នកដែលគាត់បានចូលហើយគឺវាមានពាក្យបាទ restart bot អញ្ចឹងទៅបាទដោយសារយើងមិនទាន់បានចូលទេគឺគេឲ្យយើងនឹង start ដំបូងនេះបាទអញ្ចឹងនេះវាជា bot បាទមិនមែនជា channel ក៏មិនមែនជា group ដែរបាទអញ្ចឹងបងប្អូនចូលមកបាទយើងនឹងចាប់ដើមបាននេះបាទនេះគេស្វាគមន៍យើងហើយអញ្ចឹងបងប្អូនអាចវាយតែមួយឧបករណ៍ទៅបងប្អូនវាយពាក្យថា book ជាមកភាសាអង់គ្លេសបងប្អូនចុចពណ៌ខៀវនេះមកគេនឹងបកប្រែឲ្យយើងបាទពីអង់គ្លេសមកខ្មែរបាទនេះ book នេះគឺជាសៀវភៅបាទសៀវភៅអញ្ចឹងបើសិនជាបងប្អូនចង់បកប្រែមកខ្មែរបងប្អូនដូរ keyboard មកខ្មែរមកបងប្អូនវាយបាទពាក្យថាសៀវភៅវិញមកបាទសៀវភៅបាទនេះខ្ញុំវាយសៀវភៅខ្ញុំបញ្ជូនពណ៌បៃតងពណ៌ខៀវនេះទៀតបាទគេនឹងបកឲ្យយើងបាទជាក្រដាសអីណាអញ្ចឹងទៅបាទនេះគេបកឲ្យយើងបាទនេះគឺជាវចនានុក្រមជួនណាតមួយដែលល្អដែលខ្មែរយើងគាត់រៀបចំឡើងជាលក្ខណៈ bot នេះបាទអញ្ចឹងការបង្ហាញរបស់ខ្ញុំខ្លីៗមានតែប៉ុណ្ណឹងអំពីវិធីប្រើជាមួយនឹងបាទវចនានុក្រមសម្ដេចព្រះសង្ឃជួនណាតនឹងបាទមានចំណុចណាលុះខ្វះខាតសូមខន្តីអភ័យទោស Channel BK Media ផងហើយសូមជួយ Subscribe នៅ Channel BK Media ផងដើម្បីទទួលបានវីដេអូថ្មីៗបន្តទៀតសម្រាប់បងប្អូនណាដែលមិនទាន់បានជួយ Subscribe នោះបាទហើយជាចុងក្រោយសូមជួយ Share ចំណេះដឹងនេះបន្តផងដើម្បីចែកចាយចំណេះដឹងបន្តទៀតនិងជួយលើកតម្កើងបាទ Dictionary ខ្មែររបស់យើងដែលជា Dictionary របស់សម្ដេចសង្ឃជួនណាតយើងនឹងឲ្យបានកាន់តែល្បីបាទជាចុងក្រោយសូមជម្រាបលាបងប្អូន